សូមមើលទងជ័យ ឆពនរាំងសី ដែលមានរាំងស្មីភ្លឺស្រស់ល្អ ខៀវលឿងក្រហម ព្រមទាំងពណ៌ស ហងស្បាតនឹងពណ៌ដ៏ភ្លឺផ្លេក ប្រទេសតូចធំ បានស្ម័គ្រស្មាគមជំនុំគ្នាច្រើនអនេក ព្រមយករាំងស្មីព្រះពុទ្ធគូត្រេក ប្រសើរពុនពេលក្រៃកន្លង ធ្វើជាសញ្ញាទងជ័យសាសនានៃព្រះសម្ពុទ្ធធំចំបង ចូលយើងរាល់គ្នាយកចិត្តចាំចង នឹកដល់ព្រះអង្គជាអម្ចាស់ ទោះជាតិផ្សេងគ្នា ក៏ត្រូវដឹងថា សត្វសឹងតែជាពុទ្ធសាស ត្រូវមានសាមគ្គីទាំងក្មេងទាំងចាស់ ប្រឹងប្រែងឲ្យណាស់គ្រប់គ្នា។ សូមសាសនាពុទ្ធកុំថ្កើងខ្ពស់ផុត រុងរឿងវិសុទ្ធថ្លៃថ្លា ហើយមានជ័យជោគសាយពេញលោកា ដោយជនជ្រាំងថ្លារាប់ច្រើនលាន មានចិត្តស្នេហាគោរពបូជាចំពោះព្រះធម៌ដ៏កល្យាន ទាំងមនុស្សទេវតាស្នេហាគ្រប់ប្រាណ ប្រាថ្នាចង់បានសេចក្តីសុខ យើងខែមរៈជាតិ នាំគ្នាក្មីគ្មៀតកាន់ធម៌ នឹងបានផុតទុក្ខ រួមសាមគ្គីពីនេះទៅមុខ ទៅនឹងបានសុខសេមសានត្រាន ព្រមព្រៀងប្រព្រឹត្តតាមធម៌សុចរិត ឆ្ពោះទៅកាន់ឋាននិព្វាន ជាទីផុតទុក្ខបានសុខសែមសាន ជាតិយើងនឹងបានសោយសុខខា។